បងហើយបងនេះមិត្តភក្តិយើងនៅជំរំមកបងនេះកំាត់ជុកខ្ញុំនិយាយនេះបងស្គាល់ហើយគាត់ឈ្មោះអាស្អីសរ៉ាត់ឈ្មោះសរ៉ាត់គាត់ឈ្មោះសរ៉ាត់ហ៎នៅចិត្តចិត្តយើងជាមួយយើងហ៎បងបង្ខនចាអត់ទេឲ្យខ្ញុំថតឲ្យឲ្យសិនឲ្យបងខ្ញុំឲ្យគាត់មើលសរ៉ាត់នៅមួយមកធឿនឥឡូវគាត់ឲ្យមកបេះផ្លែជពូឥឡូវមកផ្ទះគាត់នៅចិត្តអាខਿੰងហ្វីហ៎បងនេះឥឡូវនេះគាត់បេះផ្លែជពូមានស្វាយហិចហិចមើលស្គាល់សរ៉ាត់ទៅស្គាល់សរ៉ាត់ដែរអត់នេះឥឡូវចាំមើលខ្ញុំបណ្ដៃអវីអើគាត់ប្រពន្ធគាត់ឈ្មោះវីដៃគូណាត់ណាត់ដៃគូណាត់ណាត់តាហុំអត់តាហុំហ្នឹងហើយគាត់ស្គាល់ឆៃគាត់ស្គាល់ណាងគាត់ស្គាល់ទាំងអស់គ្នានៅជំរំនេះគាត់នៅម្ដុំចិត្តខਿੰងហ្វីបងឃើញហើយអោកបាំងដើមស្វាយមើលអត់ឃើញមានខេតនៅក្នុងទីព័ត៌មានខេតពីដើមជពូអូខ្ញុំថតនឹងវិលពេញនេះគាត់ចាខ្ញុំស្តុកហើយកបាំងធៀងចេកអត់ធ្លាក់ឡើអឺផ្លែច្រើនណានេះផ្លែស្វាយខុសទៅស្វាយខុសហើយមកនៅឲ្យថាលឺធ្វើបងបេះទៅមិនបាច់ជួយគិតលុយធ្លាក់ទៅក្រៅមកណាអានេះយើងឈរជាប់ព្រោះអាយរណោយើងឈរនៅលើតំបន់ឡៅកន្លែងរៀនហាលស្វាយហ្នឹងវាខុសរដូវហើយវាលែងមានហើយអើពួកឯងស្វាយឲ្យប្តីញ៉ាំមកខ្ទេចរបស់អស់ហើយអត់យូរពេកពូយូរពេកមើលមកច្រោមច្រើនណា5ដបចាំមើលសិនអានេះវីដេអូពូខ្ញុំអត់តាន់ចាំខ្ញុំសិនឲ្យគាត់មើលអូអូទៅទាញមកជ្រុះហើយចាំមើលខុសចឹងច្រើនមិនពេកអញ្ចឹងពឹងអឺជ្រុះទៅក្រោមអស់បានហើយឈប់ឯងអស់របស់គាត់ហើយអាណានាម100នាក់អាណាទៅបងហើយគាត់ច្រោមដែរហើយលើណាចាក់បានហើយឈប់ឯងគឺស្វាយបេះមកចង់បេះហ្នឹងណាអូយពីណោជ្រុះទៅក្រោមបាទជ្រុះអត់មិញណោអានោះស្អុយតាក្រហមដល់លឺទៅបនខូចស្វាយហ្នឹងអាពណ៌ក្រហមហ្នឹងអូជ្រុះបាទខ្ញុំដើរបេះហងអូវាលួយផ្ទះមានខ្ញុំនៅចិត្តស្ពានប្រហុកប្រែកច្រៃហ្នឹងក៏ចឹងដែរវានេះនេះល្មុតតែធំធំហ្នឹងចាខ្ញុំដើរបេះធំអឺវាជេកហ្នឹងក៏មុនហ្នឹងណែនឹងអស់ធ្លាក់ស្ទងម្ដងឡើងធ្លាក់ស្ទងតាមមុនពូនខ្ញុំម្នាក់ឯងវាជិលវាហត់វានេះស្វាយបេះមិញអាខ្ញុំបាន4 10ផ្លែប៉ុន្តែស្វាយខុសដូវវាតូចតូចបន្តិចនេះមានចពូដែរអានេះចាប់ក្តឹបទៀតហើយចាខ្ញុំសាកចពូ